ចឹងនៅក្នុងវីដេអូមួយនេះអ្នកគ្រូនឹងកែលំហាត់ចាទំព័រទី114តកតងទៅនឹងចាសំណង់ត្រីកោណដោយស្គាល់ជ្រុងមួយនិងមុំ2អញ្ចឹងអនឯងស្គាល់ជ្រុងមួយហើយនិងមុំ2ឧទាហរណ៍លំហាត់ទី1នេះឃើញទេអ្នកគ្រូនឹងកែលំហាត់ទី1ឲ្យសិនណាចូលសង់ត្រីកោណ IJK ដោយស្គាល់ជ្រុង IJ ស្មើ5សង់ទីម៉ែត្រមុំ KIJ ស្មើនឹង30ដឺក្រេនិងមុំ IJK ស្មើនឹង110ដឺក្រេOK អញ្ចឹងឥឡូវយើងចាប់ផ្ដើមសង់ណាជំហានទី1គេឲ្យជ្រុងអញ្ចឹងអនឯងត្រូវសង់ជ្រុងនេះមកសិនណា5សង់ទីម៉ែត្រនេះតោះណាOK អញ្ចឹងអនឯងគួរតែមានអីដែលគួរមានគឺបន្ទាត់វែងមួយបន្ទាត់នេះមួយ radius មួយតាមពិតបើសិនជាមាន radius មួយអនឯងអាចគូបានហើយតែគ្រាន់ថាពេលវាស់ឡើងសង់ទីម៉ែត្រនេះវាពិបាកបន្តិចថោះណាខិតវាល្អៀងអញ្ចឹងអនឯងគួរតែមានបន្ទាត់នេះមួយមកស្រួលអញ្ចឹងឥឡូវយើងចាប់ផ្ដើមណាអនឯងត្រូវគូចា ប៉ុន្មានសង់ទីម៉ែត្រ5សង់ទីម៉ែត្រអានេះមើលឲ្យនេះឃើញ0រហូតដល់5សង់ទីម៉ែត្រឃើញទេអញ្ចឹងពី0មកដល់5ហ្នឹងមកប្រឡោះ1សង់ទីម៉ែត្រ2សង់ទីម៉ែត្រ3សង់ទីម៉ែត្រ4សង់ទីម៉ែត្រ5សង់ទីម៉ែត្រអញ្ចឹងអានេះគូសមួយមកយើងចាត់ទុកថាយើងគូសពីនេះទៅចុះឃើញទេចុចមួយមកដើម្បីចំណាំអញ្ចឹងអានេះដាក់ចេះមកនេះ0ទីឡើងលើមកដាក់ឲ្យស្មើណាស្មើដល់មក OK អញ្ចឹងគូសរហូតទៅដល់5 កន្លែងហ្នឹងណាOK អានេះចុចហើយចុចកន្លែងនេះមួយហើយចាំគូវាភ្ជាប់ជាប់គ្នាអញ្ចឹងក៏បានដែរ OK អាហ្នឹងអាស្រ័យតាមយើងណាអ្នកគ្រូគូមិញដើម្បីឲ្យឃើញច្បាស់ថាតើគូ5ដល់ធម្មតាOK អញ្ចឹងបានហើយអានេះ5សង់ទីម៉ែត្រណាដាក់ហើយក៏បានដែរជ្រុងអីគេនេះជ្រុង I J ដាក់អក្សរឲ្យហើយមក I J នេះដល់អីដែលយើងត្រូវប្រើ radius ហើយអញ្ចឹងនៅសល់អីគេពីរទៀតដែលយើងអត់តាន់គូយើងស្គាល់ជ្រុងមួយយើងគូហើយហើយនៅសល់មុំពីរទៀតមុំយើងមើលអាណាកដាលអក្សរកដាលណាអានេះអក្សរកដាលនៅអីគេអក្សរអីគេនៅកដាលអក្សរ I OK អញ្ចឹងមុំ I លេខណា I នេះលេខនេះ I ណាឃើញទេអញ្ចឹងយើងត្រូវដាក់នេះយកអាចំណុចលេខ0នេះនេះនេះលេខនេះណាអនឯងដាក់ឲ្យចំកន្លែងហ្នឹងមកដាក់ឲ្យចំមកកន្លែងអក្សរ I យើងហ្នឹងណាកុំឲ្យផុតពីហ្នឹងហើយអាកន្លែងបន្ទាត់នេះគឺអនឯងត្រូវដាក់ឲ្យត្រួតស៊ីគ្នាដូចគ្នាឃើញទេត្រួតស៊ីគ្នាលើហ្នឹងដូចគ្នាមកហើយវាស់ថាតើមុំ I យើងប៉ុន្មានសង់ទីម៉ែត្រនេះយើងមើលអក្សរកណ្ដាលណាបើសិនជាអក្សរ K នៅកណ្ដាលក៏យើងអត់គូលេខហ្នឹងដែរតោះណាអញ្ចឹងមើលអក្សរនៅកណ្ដាលដាក់អាហ្នឹងឲ្យចំកន្លែងហ្នឹងមក30ដឺក្រេវាស់មករាប់មក0 10 20 30យើងមើលលេខខាងក្នុងណា0 10 20 30នេះ30នៅនេះអញ្ចឹងអូនឯងត្រូវចុចទៅនេះមួយមកចុចមកយើងអាចលេងបានហើយទីបន្ទាត់ចេញបានហើយឥឡូវយើងគូបើអាចអូនឯងគូខ្មាដៃល្អជាងមានខ្មាដៃជិះវៀងអឺ លុប យើងពិបាកលុបនេះគូចឹងមក OK បានហើយណាឥឡូវយើងមើលមុំមួយទៀតមុំមួយគេដែលយើងអត់ទាន់ដឹងនេះមុំ J ចាមុំ J ស្មើ110អញ្ចឹងអាណាអក្សរ J នេះកន្លែងនេះOK អញ្ចឹងយើងដាក់ដូចគ្នាណាយកលេខ0ដាក់ឲ្យចំកន្លែងហ្នឹងមកចំណុចគោលហ្នឹងហើយដាក់កន្លែងនេះឲ្យត្រួតលើគ្នាលើបន្ទាត់ហ្នឹងតែម្ដងបងណាOK នេះបានហើយប៉ុណ្ណឹងឥឡូវមុំ110មើលមើលកន្លែងណា110យើងមើលលេខខាងក្រៅម្ដងណា0 10 20 30 40 50 60 70 80 90 100 110នេះកន្លែងនេះយើងមើលលេខពណ៌ក្រហមម្ដងខាងក្រៅម្ដងបើសិនយើងរវាស់ពីខាងនេះមកណាអញ្ចឹង110នៅទីនេះចុចមួយមកឃើញទេចុចមួយចឹងមកគូភ្ជាប់រវាងអាហ្នឹងមកពីរនឹងដាក់ឲ្យជាប់គ្នាមកដាក់សង្កត់ចេះមក OK បានហើយណាឃើញវាអត់ដល់គ្នាអត់ដល់គ្នាអត់ឯងបន្លាយឲ្យដល់OK អញ្ចឹងអានៅសល់នេះលុបចោលបានបាទណាលុបចោលបានហឹមហឹមចឹងអក្សរអីគេអក្សរនៅសល់ហ្នឹងមើលមើលតែកោនេះគេនេះតែកោ I J K អញ្ចឹង I J ខ្វះអក្សរ K ដាក់អក្សរ K មកហើយកុំភ្លេចបន្ថែមមុំអីគេនេះមុំ I ម៉ានមិញនេះមុំ I នៅកណ្ដាល30ដឺក្រេដាក់ឲ្យពេញមកមុំកន្លែងនេះមុំ J ដាក់មកម៉ាន110អញ្ចឹងពេញគ្រប់អស់ហើយអានេះហើយគឺជាត្រីកោណចុងក្រោយណាអានេះអាចលុបដូចខ្មៅហើយគូសបន្ទាត់បិចពីលើឲ្យស្អាតក៏បានដែរ OK ចឹងវីដេអូមួយហ្នឹងមានប៉ុណ្្នឹងណាហើយចំពោះលំហាត់ទី2ចាំអ្នកគ្រូធ្វើឲ្យមកវីដេអូទៀតកុំឲ្យពួកយើងវែងពេកពិបាកមើលអរគុណ។